ថ្នាក់ដឹកនាំក៏ដូចជាអេដាមកើតរិទ្ធរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បានបញ្ជាក់ឲ្យថារថយន្តដែលជួលឲ្យចិនឬមួយក៏ដឹកចិនដែលមានឯកសារគ្រប់ត្រូវប្រគល់ឲ្យម្ចាស់ដើមវិញមិនត្រូវទុករថយន្តគេទេតែផ្ទុយពីអនុសាសន៍ក៏ដូចជាប្រសាសន៍របស់ថ្នាក់ដឹកនាំអាជ្ញាធរនៅខេត្តព្រៃវែងបានឃាត់រថយន្តតាក់ស៊ីចំនួន3គ្រឿងដោយទារលុយចំនួន200ដុល្លារក្នុងមួយគ្រឿងបាទ80ម៉ឺនគ្នារត់តាក់ស៊ីមួយថ្ងៃមួយថ្ងៃបានប្រមាណបាទរថយន្តថែមទាំងបង់រំលោះគេទៅទៀតពលរដ្ឋដែលប្រកបរបររត់តាក់ស៊ីបានផ្ញើសារឲ្យខ្ញុំជួយផ្សាយឲ្យគាត់តាក់ទងទៅនឹងអាជ្ញាធរបាទទារលុយគាត់ចំនួន200ដុល្លារក្នុងឡានមួយគ្រឿងដែលគាត់ដឹកជនជាតិចិនតែត្រូវបានអាជ្ញាធរសួរនាំអញ្ចឹងក៏គាត់រថយន្តទុកអីចឹងទៅប្រសាសន៍របស់ថ្នាក់ដឹកនាំបាទបានមានប្រសាសន៍ថ្នាក់ដឹកនាំបានមានប្រសាសន៍ថាបើសិនជារថយន្តនេះមានឯកសារគ្រប់ត្រូវប្រគល់ឲ្យម្ចាស់ដើមគេវិញតែអាជ្ញាធរនៅខេត្តព្រៃវែងមិនស្ដាប់បទបញ្ជារបស់ថ្នាក់ដឹកនាំទេតែផ្កើនទៅនឹងប្រសាសន៍របស់ថ្នាក់ដឹកនាំបានទារលុយពីពលរដ្ឋចំនួន200ដុល្លារពលរដ្ឋគ្នាបង់រំលោះឡានគ្នាបង់រំលោះឲ្យទាឯកសារនេះទាឯកសារនោះធ្វើឲ្យគ្នាវេទនាមែនទែនបាទឡានបង់រំលោះជាទូទៅមានឯកសារច្បាប់ដើមមកពីណាឯកសារគឺនៅធនាគារសុំគេទោះបីជាសល់មួយខែក៏មិនអាចយកឯកសារស៊ីនមកបានដែរគ្នាមិនមែនឡានលួចឡានប្លន់មកពីណាឯណាបាទឲ្យគេវិញទៅនេះគឺផ្ទុយពីប្រសាសន៍របស់ថ្នាក់ដឹកនាំសំណូមពរដល់អាជ្ញាធរដែលពាក់ព័ន្ធនៅខេត្តព្រៃវែងបាទអាចប្រគល់បាទឡានឲ្យគេវិញផងហើយខ្ញុំក៏មានសម្លេងអ្នកដែលទាលុយម្ចាស់ឡានគេនឹងដែរខ្ញុំនឹងដាក់ឲ្យបងប្អូនស្ដាប់នៅចុងវីដេអូនេះអរគុណច្រើនបងប្អូនមានមតិគំនិតយ៉ាងណាអាច comment ក៏ដូចចែករំលែកវីដេអូនេះ ឥឡូវមិនបើប្រហែលមិនមានតែគាត់ថាបានតាមហ្នឹងហើយចូលបងវិញនេះថានេះហើយ ខ្ញុំវាអត់មានលទ្ធភាពខ្ញុំទៅទៅទៅណាទេ ឥឡូវមិនបាច់នេះឥឡូវថាខ្ញុំនិយាយម៉ាត់ទៀតបើថាម្នាក់50 50ខ្ញុំទៅកាពតមកបើថាអត់ទេខ្ញុំដឹងបងខ្ញុំនិយាយទៅម្ដង ចៅប្រមូលលុយអស់ហើយមិនបាទតែ40ទេប្រមូលអស់ហើយបាទប្រមូលអស់លីងមកដល់ ចេះខ្ញុំប្រាប់គាត់បាត់មកគាត់ថាអត់ទេ40ពីខ្ញុំ 40អី40 40រៀល ឲ្យបានស្មាតបានចាក់បានគេយល់មក មេកូនចៅអស់លីងមកមាននោះមានតែនេះអីហើយ ហើយចូលខ្ញុំឲ្យវាយទៅវិញទៅវាយទៅ តែលើនៃស្រួលតែណាជួយគ្នាទៅវិញមកដល់ពេលខ្ញុំអត់បីក៏អីវាយកនេះទៅទៅ ខ្ញុំយល់ហើយ យើងសិតតែ ដល់វាយមិនខ្ញុំជួយនិយាយពីគាត់ដែរនិយាយឡើងអស់លទ្ធភាពដែរគាត់មកឆ្លងនេះវាយឃើញស្រាប់តែមេធំនេះគាត់ចូលឆ្លងមេធំគាត់ចូលឆ្លងអីហើយអស់ហើយហើយថ្ងៃដងចេះដងចុះ ទៅស្តាមតាមពួកខ្ញុំវាអត់មានលុយដែរលុយមានលុយវាទៅ មេមើលទៅសភាពឡានកូនចៅខៀវនៅកាងមុខក៏ធ្លាក់កាងក្រោយក៏ធ្លាក់អត់ទាំងមានលុយធ្វើឡាននោះហ្នឹង ខ្ញុំក៏ចង់សងខាងដល់អស់លីងមានមកទៅលុយធ្វើណា ដល់វាយនិយាយបាននិយាយណាស់ទៅខ្ញុំខ្ញុំប្រាប់គាត់ថាទៅខ្ញុំអានទៅទៀតខ្ញុំដល់ម៉ោងខ្ញុំហើយខ្ញុំមកមានពេលច្រើនទេ បាននឹងអ្នក40មេកូនចៅអស់លទ្ធភាពមែនតើមេអស់លុយលីងពីខ្លួន អស់ហើយ ហើយចូលវាយនិយាយបានចាំទៅដូចគ្នាចាំទៅវិញទេគាត់ ជើទៅវិញចុះអត់អីទេតាមនោះខ្ញុំមិនដឹងដែរចង់ទៅដោះស្រាយតឡាការជាមួយតឡាការនិយាយវាយមិនដឹងតាមណាខ្ញុំជួយវាយអស់ហើយដល់គាត់ថាយើងតាមខ្សែពីរបស់គាត់ទៅបាទ3 3គាត់3ឡានគាត់និយាយរងចេះរងចូលមកតាមហ្នឹងគាត់មានគាត់បាទបាទតើវាយជួយទៅផ្ទះហ្នឹងគាត់ចុះអី ចាស់ឆ្ងាយមេឥឡូវម្នាក់ប្រហែលបានមេឲ្យទៅ ចុះទីនិយាយតាតែប៉ុណ្ណឹងឥឡូវទៅទៅ50បើ50ទៅនិយាយគាត់ដល់បានហើយអាហ្នឹងខ្ញុំប្រាប់វាយតាមត្រង់ផងនិយាយ ដឹងដឹងតាឡានវា50ម៉ឺនបើនៅ41អីបងប្អូននៅឆាតមកក្នុងក្រុមគាត់ដាក់តកងឡាន48ម៉ោងហើយណែនាំគាត់គេឲ្យទៅវិញទាំងឡានទាំងមនុស្ស ហើយវាយចាំថាចាំនេះទៅវាយធ្វើមិនធ្វើអីខ្ញុំមិនដឹងទេខ្ញុំធ្វើតាមបទជាទេហើយបាទនៅលើខុសហើយខ្ញុំពេលនេះ យើងទៅយើង ឥឡូវថាអត់ទេវាយជើងទៅវិញចុះខ្ញុំទៅមកខ្ញុំទៅដែរ តោះខ្ញុំមានមេត្តាមុន បាទហ្នឹងហើយចាំឲ្យក្រុមហ៊ុនវាយមកដោះក្រុមហ៊ុនជួយគេវាយ មានក្រុមហ៊ុនទេមេកូនចៅមេគាត់ថាក្រុមហ៊ុនថាឲ្យទៅស៊ូសារព័ត៌មានអញ្ចឹងទៅគាត់ច្បាប់វាមកអញ្ចឹង ហ្នឹងហើយទៅមកតាម